រុស្ស៊ីខ្លាំងប៉ុណ្ណាបើទីបំផុតអាមេរិកកាត់ជំនួយទុកឲ្យចក្រភពអង់គ្លេសជាអ្នកផ្គត់ផ្គង់ឲ្យអ៊ុយក្រែនម្ដងមើលហើយថាមន្ត្រីអាចបញ្ជូនទ័ពចូលជួយទៀតផងនេះគឺជាសម្ដីរបស់លោកបូរីសចនសុនអតីតនាយរដ្ឋមន្ត្រីនៃចក្រភពអង់គ្លេសដែលអះអាងថាលោកខាងលិចនឹងប្រជុំនឹងហានិភ័យនៃការគម្រាមកំហែងកាន់តែខ្លាំងប្រសិនបើអ៊ុយក្រែនចាញ់ក្រោមដៃរបស់លោកប្រធានាធិបតីវ្លាឌីមៀពូទីននោះអតីតនាយរដ្ឋមន្ត្រីដល់ល្បីដែលសាសអរូបនេះបានបន្តថាជោគជ័យរបស់រុស្ស៊ីនៅអ៊ុយក្រែននឹងបង្កឲ្យមានវិបត្តិសន្តិសុខសម្រាប់អាមេរិកនិងសម្ព័ន្ធមិត្តលោកខាងលិចពលនឹងកើតវិបត្តិអសន្តិសុខនៅក្នុងបណ្ដារដ្ឋបាល់ទិកនិងសូស៊ីហើយបរាជ័យរបស់អ៊ុយក្រែនក៏នឹងជាអធិបុលលើសន្តិសុខនៅក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកនិងតំបន់សមុទ្រចិនខាងត្បូងផងដែរលោកបូរីសចនសុនក៏បានពិពណ៌នាអំពីជំនួយផ្នែកយោធានិងហិរញ្ញវត្ថុដល់ទីក្រុងគីវថាជាការវិនិយោគដ៏សមហេតុសមផលនិងជាវិធីដ៏ល្អហើយថាចក្រភពអង់គ្លេសនឹងត្រូវចំដាយច្រើនជាងពេលបច្ចុប្បន្នទៅទៀតពីព្រោះថាសន្តិសុខសមូហភាពរបស់អឺរ៉ុបនឹងកាន់តែវឹកវរបើបណ្ដោយឲ្យរុស្ស៊ីកាន់តែឡើងចាំងនោះអតីតនាយរដ្ឋមន្ត្រីនោះក៏បានប្រលួយផងដែរថាប្រសិនបើជំនួយដល់អ៊ុយក្រែនត្រូវរដ្ឋបាលរបស់លោកដូណាល់ត្រាំកាត់បន្ថយហើយទីក្រុងគីវក៏ចាប់ផ្ដើមទន់ដៃទីក្រុងឡុងក៏នឹងអាចបង្ខំចិត្តដាក់ពង្រាយកងទ័ពមកជួយអ៊ុយក្រែនតែម្ដងមិនមែនតែចក្រភពអង់គ្លេសទេពីមុនសូម្បីតែបារាំងក៏បង្ហាប់អំពីលទ្ធភាពបញ្ជូនទ័ពរបស់ខ្លួនទៅជួយលោកសេឡែនស្គីផងដែរចំណែករុស្ស៊ីវិញក៏ធ្លាប់បានលើកឡើងរួចហើយថាខ្លួនមិនចង់មានចំនួនដែរផ្ទាល់ឬក៏វាប្រហាបណ្ដាប្រទេសសមាជិកអង្គការ NATO នោះទេក៏ប៉ុន្តែប្រសិនបើពួកគេឈានជើងចូលហុកបន្ទាត់ក្រហមរបស់រុស្ស៊ីទីក្រុងមូស្គូក៏លែងយោគយល់ទៀតដែរហើយបើយោងតាមរបាយការណ៍ដែលធ្លាប់បានបាយធ្លាយកន្លងមកបានបង្ហាញថាប្រទេសដែលលោកពូទីនចង់ឲ្យភ្លុករសជាតិក្របនុយក្លេអាដំបងគេគឺវាឆ្ងាញ់ប៉ុណ្ណានោះគឺចក្រភពអង់គ្លេសនឹងហើយពលគឺថែមទាំងកំណត់ទីតាំងកំទេចទុករួចជាស្រេចទៀតផងដូច្នេះមានតែរងចាំមើលទេថាតើចក្រភពអង់គ្លេសហ៊ានធ្វើដោយអ្វីដែលលោកបូរីសចនសុនបានអះអាងឬក៏អត់នោះបះការឲ្យប្រធានាធិបតីជាប់ឆ្នោតលោកដូណាល់ត្រាំបានលើកឡើងថាលោកអ៊ីឡង់ម៉ាស្កនឹងជាសហដឹកនាំស្ថាប័នប្រសិទ្ធភាពរដ្ឋបាលទើបបង្កើតថ្មីដែលហៅកាត់ថា DOGE ដើម្បីចាត់ការបញ្ហាការិយាល័យថាបតីនិងបានតែងតាំងពិធីករទទួល Fuck you គឺលោកភីតហូចសែតដែលជារដ្ឋមន្ត្រីក្រសួងការពារជាតិលោកអេលិនម៉ាស់រួមជាមួយអតីតបេក្ខភាពប្រធានាធិបតីនៃគណៈបក្សសាធារណរដ្ឋគឺលោកវីវិករ៉ាស្វាមីនឹងត្រូវត្រួសត្រាយផ្លូវសម្រាប់រដ្ឋបាលរបស់ខ្ញុំក្នុងការរុះរើការិយាល័យថាបតីកាត់បន្ថយបទបញ្ញត្តិដែលលើសនិងកាត់បន្ថយនៃការចំណាយដែលខ្ជិលខ្ជួយនិងរៀបចំរចនាសម្ព័ន្ធទីភ្នាក់ងារសហព័ន្ធឡើងវិញនេះគឺជាសម្រងសម្ដីដើមរបស់លោកដូណាល់ត្រាំចំណែកឯលោកអ៊ីឡុនម៉ាស់ដែលជួយប្រហែលជា130លានដុល្លារដល់យុទ្ធនាការឃោសនាបោះឆ្នោតដល់លោកត្រាំបានលើកឡើងយ៉ាងដូចនេះថាវត្តមានរបស់លោកគឺជាការផ្ញើសារដ៏រន្ធត់ទៅដល់អ្នកដែលនៅក្នុងប្រព័ន្ធនេះនិងដល់មនុស្សជាច្រើនដែលពាក់ព័ន្ធទៅនឹងការខ្ជះខ្ជាយប្រាក់របស់រដ្ឋាភិបាលសម្ដីរបស់លោកអ៊ីឡុនម៉ាស់មានន័យថាស្ថាប័នរបស់លោកប្រហែលជានឹងកាត់ការងារជាន់គ្នានៅក្នុងរដ្ឋាភិបាលអាមេរិកប្រហែលជា100,000ការងារឯណោះហើយចំណែកលោកភីតដែលធ្លាប់ជាទាហានជើងចាស់នៅអាហ្គានីស្ថានអ៊ីរ៉ាក់និងគុយបាជាដើមនោះគឺលោកដូណាល់ត្រាំហៅថាគឺជាមនុស្សឆ្លាតដែលនឹងធ្វើឲ្យយោធាអាមេរិកអស់ចាំម្ដងទៀត